បាទជំរាបសួរបងប្អូននេះមានម៉ូតូមួយមកឆែកអាការៈវិញមើលមកដល់គេថាគេឆេះមក Yamaha TTX បាទថាគេឆេះ Today Tool មកឲ្យมันជាប់តង់ជាប់អីទេខ្ញុំក៏បានវិភាគឆែកអាការៈវាទៅខ្ញុំក៏បានយកអាប្រដាប់ឆែកកម្លាំងតង់កម្លាំងសិនរបស់វាចាក់មើលបាទហើយសាក់ដេសាក់ដេថាក់មើលកម្លាំងអត់មានអត់មានកម្លាំងមកអានេះមានន័យថា2យ៉ាងដែលវាមានអក្ខរៈនេះគឺមាន2យ៉ាងទី1បើចាប់ឆេះទោះបីយ៉ាងណាក៏មានឡើងខ្លះដែរបើចាប់ឆេះណាទី2ចាប់ហើយបើថាអត់ឡើងសោះអញ្ចឹងចាប់ជំនកាលវាស្អិតវាស្អិតអញ្ចឹងទៅចាប់បុកគ្នាទៅវាធ្វើឲ្យចាប់នឹងវាវាទៅវាហើបមកខាងអញ្ចឹងវាកម្លាំងបើថាវាបិទតង់អត់ចិត្តក៏អត់មានកម្លាំងតង់មកដែរមិនសាទៀតវានេះតើរើក្បាលសិនមកហើយមើលមកថាវាស្តង់ក្បាលវាស្តង់អត់អីអានឹងអីទេបើអត់មានដូចថាឆ្កូតឬមួយក៏ខោវាស្តង់ដូចថាវាឆ្កូតឬក្បាលវាងាប់អីអញ្ចឹងវាមិនសូវអីហ្មងយើងដោះលាងអីរួចអញ្ចឹងទៅយើងសៃសបាប់សាថ្មីឬមួយក៏សបាប់នេះអាការៈនេះគឺមានថាចបាប់ហ្នឹងដឹងតាវាជួយបុកគ្នាពួកវាប្រើយូរទៅគេធ្លាប់ប្រើអញសិនព្រេងសិនស្ងួតអញ្ចឹងទៅអាកន្លែងគោលសបាប់ហ្នឹងវាស្អិតតែពេលណាវាស្អិតចបាប់វាឡើងចុះអត់ទាន់របបគ្នាចបាប់ព្រេងហើយនឹងចបាប់ភ្លើងវាបុកគ្នាបាទគឺមានតែប៉ុណ្ណេះអាការៈម៉ាស៊ីនពួកនេះអត់មានអីច្រើននេះមានតែប៉ុណ្ណេះបើអត់មានកម្លាំងតង់វាគឺអញ្ចឹងហើយបោះមកសិនបានព្រឹងច្បាស់បាទប៉ុណ្ណឹងសិនចាំខ្ញុំឲ្យកូនជាងរើសិនចតខាងនេះក่อนក៏ដែរខាងเดียวมันទីខាងเดียวនេះไงណ៎ไปแล้วเห็นนะนู่นข้างบนด้วยแล้วข้างหน้าแล้วก็ถอดออกได้เลยโฟกัสไว้ต้องแตะอ๋ออย่างนี้ก็ถอดได้แล้วนี่นะโอ้ยใช้เยอะเลยบ้าดวงโอนกลายไปบ้านเออมาให้สับแต่
ឃើញចំណុចមួយចំណុចនេះគឺក្បាត់ពីស្តង់ស្ឹកអស់នេះបាទនេះខ្ញុំទៅទិញអាថ្មីមកនេះអាថ្មីណាបាទនេះចាស់ក្បាត់វាស្ឹកវាស្ឹកដោយខ្លួនឯងហ្នឹងហើយក្បាត់ក្រាស់ក្រាស់ហើយនៅសល់តូចមួយនេះហើយមានកម្លាំងតង់ទៅណាមើលទៅច្បាស់កាមេរ៉ាកាមេរ៉ាធំខូចធំប្រើកាមេរ៉ាទៅច្បាស់ហ្មងហ្នឹងយ៉ាបងនេះតង់ដើមរបស់ស៊ីងហ្មងហើយក្បាត់វាសឹកមិនស្អល់តូចមួយនេះជាមួយនឹងក្បាត់របស់ខ្ញុំអានេះស្តង់របស់ស៊ីងហើយមួយយ៉ាងទៀតបងប្អូនពួក Yamaha ពួក Yamaha ម៉ាកនេះណា Yamaha ម៉ាកនេះវាមកពីថាម៉ាសេរីហ្នឹងវាអត់យើងឡងសមាធិបានទេពួក Yamaha សេរីហ្នឹងដូច Mio 125ដូច TTX នេះអាហ្នឹង TTX សម័យវាដៃទេរ៉ាសតគេចលក់ជាលោកអីរឹងហ្មងម៉ារបស់គេអាហ្នឹងខ្ញុំហៅត្រូវណាពេលវាចកោតប្រេងសិនស្ងួតអីចឹងទៅយើងទៅឡងសម្ងៀមបានទេបងប្អូនអានេះហ៎តលយើងយកវាទៅផ្លាស់ថ្មីតែទិញមកផ្លាស់ថ្មីហ្មងតែទិញអាថ្មីមកផ្លាស់យើងឡងបានបាទថាចង់ឡងសម្លេងតោះលើយើងចោះហើយជាងកលាំងគេចោះហើយគេញាត់សម្លេងថ្មីហើយឲ្យគេឡងសាកថ្មីហ្នឹងហើយហើយនិយាយពីរឿងថាក្បាត់វាស្តង់វាសាក់គឺមកពីអាតម្រងអែតម្រងអែវាអត់មានដែលអញ្ចឹងតម្រងអែអញ្ចឹងដីវាចូលបងអូនមើលដីហ្នឹងហើយដីវាចូលទៅវាចូលទៅក្នុងក្បាលស្តង់នេះវាបឺតចូលទៅក្នុងអែណាហើយវាទៅនៅក្បាលស្តង់ហើយវាធ្វើដូចថាយើងនឹកឃើញណាអាដូចយើងយកអាកដាស់ខាត់ទៅខាត់រងថ្ងៃអញ្ចឹងវាសឹកអស់បាទឥឡូវទិញមកថ្មីក្បាត់ថ្មីនេះថ្មីគេក្រាស់តើថ្ងៃយកមួយនេះមើលញ៉ាហើយទៅទៅគ្នាមើលបងអាមួយនេះអាមកជាប់ពីស្តង់សាក់ទេថ្មីបាទក្រាស់ជាងហ្នឹងហើយតែខលគឺប៉ុណ្ណឹងហើយច្បាប់អត់អីទេច្បាប់ហើយបើយើងនិយាយពីរឿងឧទាហរណ៍ថាស្រុកស្រែមានលំអងនឹងដីហុយពេកអញ្ចឹងណាបើអាតម្រងអែអត់មានដូចថាការពារដីហុយចូលអញ្ចឹងណា
สังเกตบิสตองไอ้ดังสักเดือนดังตาเบียลงเดือนไหนนะอันนี้ไอ้มอเตอร์นี่อ่อนเงินของนะไปโซตามอเตอร์ในสกไทยสกไทยเงินใดกลายคลาดใดจังสกมาเดียกลายคลาดใดหอยจังสกสายยังกี่ดอกนะอันนี้ปลาด้วยตาตามกลายสระเกียร์สร้างเจมเกียร์ไอ้จะตัดใดสดน้ำมันเนาะมาก็ละก็ลงมอเตอร์นะสัตว์ตัดใบหอยนั่นน่ะกระลาเนี่ยปลาเล็กไอ้เนี่ยตัดใบเนี่ยมอเตอร์ปลาจันจันทบุรีสมุยบางใจไปเรื่องสมุยสัตว์ตัดใบเนาะไอ้ท่าสอกแขกมันใบไหมแหล่งคลาดใบเชียงสอกแสเดี๋ยวนี้นะอันนี้ยังเตรียมเลี้ยงใบใบจวบเลี้ยงให้สะอาดก็เอาเบิดก็เอาเลี้ยงให้สะอาด